លិតកម្ម KM សូមជូនរឿងរាហូចាប់ច័ន្ទភាគទី11ឯងទៅបញ្ឆោតពីអ្នកនោះទៅកន្លែងផ្សេងទៅចំណែកយើងនឹងបង្ក្រាបភាពអំនួតរបស់ព្រះធីតានេះទៅចុះអូយប៉ុន្តែបែបនេះមានទោសដល់ថ្នាក់ដាច់ក្បាលណាមិនខ្លាចទេវើយតើមានស្រីឯណាទៅដែលសុខចិត្តឲ្យប្តីខ្លួនឯងដាច់ក្បាលនោះបែរអញ្ចឹងខ្ញុំទៅចាត់ការពីអ្នកនោះហើយណាអឺទៅចុះទៅបងចាណែបងដឹងថាអញចង់និយាយអីអញចាំនៅទីនេះហើយបងត្រូវមន់ព្រេងមកឲ្យអញមកកាត់ភ្លើងចាំទៅណាហើយចាំបងមកវិញចាំមកកាត់ក៏បានដែរណែអញគិតមិនធ្វើអីសោះទេអញមកកាត់ភ្លើងចាំទៅពេលដែលបងមកវិញនឹងបានតន់ពេលបងប្រុសហើយស្អីទៀតហើយយើងមានវិជាសិលយើងប្រាប់វិជាសិលហៅសัตว์ក៏បានដែរនេះវិជាទុកប្រាស់នៅពេលដែលចាំបាច់យើងនៅមានកម្លាំងមានខួរក្បាលគួរតែប្រាស់ខួរក្បាលគិតខ្លះការគិតដូចជាអាវុធអញ្ចឹងដែលនៅក្នុងស្រោមទាល់តែឧស្សាហ៍ប្រើបើមិនចឹងច្រេះចាំអេវែងដល់ហើយបងប្រោះប្រកាយប្រដៅមែនដូចណាដូចយើងប្រាប់ហើយថាមនុស្សស្រីទោះជាអង្គអាចក្លាហានយ៉ាងណាក៏ដោយតែសេចក្តីជាខ្លាយើងជាខ្លាយ៉ាងណាក៏យើងនៅតែសង្គ្រប់បានដែរទោះជាមនុស្សស្រីស្អាតលេខមួយយ៉ាងណាក៏ដោយរួចហើយមានរេចបលាំងជារបស់ថែមឲ្យយើងទៀតបើជាគួរឲ្យសង្គ្រប់មែនយើងនឹងសង្គ្រប់នាងហើយយើងមិនអាចទប់ចិត្តបានទេហេតុអីក៏វាមិនឆែងអញ្ចឹងហ៎អើយអើយតើរកថ្មមកបង្កើតសារជាថ្មីក៏បានដែរនាងស្រស់ស្អាតមែនសមជាព្រះធីតាតែមួយអង្គនៃនគរកាស៊ីនតទៅនឹងคล้ายទៅជាស្វាមីរបស់នាងហើយណាលីឡាវឌីអើយអានេះអាចចង់ធ្វើអីហ្នឹងឯង
anh à nè xong tiên à chán sợ kia ơi anh ý anh chạm giờ ban mềm thế bọn pro nít không anh cầm lo mà nè nít chết sợi thế ôi sợ bái anh ơi nếu chỉ rơi vào bao nhiêu anh có mơ đầm khăn này sao này giang ná của dưới mình prom ai mà nút đôi chị anh thử ba mà nút xây nút đây tờ hai vui, ơi chụp sân ai chọn thằng na, bật thổi ơi, xem anh ta còn ba, bật thổi ơi, miếng chi, mình nuốt thóc tiếp, hả, mình nuốt ăn, mình nuốt miếng cá kết, ấy, này mình tí, à vậy để lúc trong xong cồn dương nu, ơi này này chụp miếng cặp bông tay vô chỉ làm hơi, tay dương vô chỉ làm ấy lúc tí, lúc cứ chỉ bật tay chmu hãy cho nàng na tự đăng tư than miếng chia lục sập tê ơi anh ấy chụp sân sập khiêm sân sập khiêm sân nè cùng ai vô chờ lắm nịch gì bị rương bệnh Việt Nam bài chết trời slap đòi không miên sờ mau oi hai tốc chìm mồn bực là nghe chập đàm cầm sọt không ao ra hai ai tư ban chìa prọt pra ai dàng ní cư miên khlân cỡ ốp sai bộ pha đó sọ sát bột thlọp chìa cài phânê đôn chất ở bọc miệt đà chiếc tì sở lành to tình này lên miên tiệt hơi bật xâm lành miệt đà bật xâm lành miệt đà nâng lẹp bóng cài sốc chất sạp tam sân khả tế vì bọt miệt đã tì bằng phốt bọt nơi tế kịch mình phốt bị bụng lịch khát vì ca tu tì để bỏ lũ hào ra xa đại bọt trời tế sạp bụi tế chân gồm bụi tế phục miệt đã không bọt nơi khả nông đầm nạ tì bằng phốt nơi tế mình phốt bị bụng lịch khát hẹt ấy sân khả tế vì miệt đã trong sạp tạm bọt nơ hết ấy bắt chạy bắt tư châu miệt đà bài bà ni mà chả ồn cắt hiếp kìm cọm khả tơ nè chìa cầm hò bọc bong đại bong an ảnh nhát ai bắt tư lên được hàng cài cầm phai anh vẹn bong mà đăng tê thà nâng miền ca sạp rong chạm bắt sân khả tê vi nơi tìm nu bắt xâm lạnh miệt đà miệt đà nơi khởi bột nơi tôi mình dù ni anh bất thủ bột hết ấy bán chạy bột tôi cho miệt đà lươn khăn mình lên hết ấy
េតុអីបានជាអ្នកដែលស្លាប់មិនមែនជើងហេតុអីអ្នកដែលស្លាប់មិនមែនជាយើងម្ចាស់អូនបូនម្ចាស់អូនរំងាប់អារម្មណ៍ខ្លះទៅណាម្ចាស់បងអូនចង់ស្លាប់តាមបូនអូនចង់ស្លាប់ឲ្យអូនស្លាប់ទៅណាម្ចាស់បងឲ្យអូនស្លាប់ទៅអូនចង់ស្លាប់តាមបូនមេដាអាចស្លាប់បានឲ្យមេដាស្លាប់តាមបូនផងទៅបូនមេដាបូនមេដាបូនព្រះមហេសីព្រះមហេសីនេះជាកំហុសរបស់ខ្ញុំម្ចាស មកថ្ងៃនេះគ្មានសត្វសោះអញ្ចឹងមេឃក៏មិនងងឹតញ៉ាំផ្លែឈើចោលបងអូនអេមិនធ្វើអ្វីសោះណោះឲ្យលោកឡាំផាតអីយើងបានទទួលបញ្ជាពីឋានសួគ៌ដើម្បីចុះមកធ្វើបាបទេវបុត្រទាំងពីរនេះឲ្យទទួលគ្រោះកម្មដល់រន្ធត់អានេះជាទូតនីតិរបស់យើងអើឲ្យទៅប្រើយុទ្ធសិលដេញសត្វព្រៃចេញពីកន្លែងនេះអស់ហើយអ្នកស្រុកអ្នកភ្នំគេមានអីចិញ្ចឹមជីវិតទៅអើយបែបនេះយើងមិនដឹងទេពីព្រោះថាយើងឆ្អែតតែព្រោះថាយើងនឹងជាទេវតាហើយទេវតាកំជិលមែននេះអូយមិនតាន់បាត់និយាយអស់ទេណែអ្នកដែលស្លាប់ហើយកាច់ជាទេវតាបានណាគឺវាតាន់តែធ្វើអំពើល្អទេវតាដែលចុះមកពីឋានសួគ៌មកនៅលើមនុស្សលោកនេះគឺត្រូវតែធ្វើអំពើល្អល្អណាដឹងទេហ៎អូយហើយយើងសុំគិតមើលសិនអូយអីយើងមិនតាន់ដឹងទេអូយហើយលេងសើចដល់ហើយនេះអើមេកំជិលខ្ជិលដល់ហើយលោកឯងអើយលោកអាញាធុតលោកអាញាធុតរបស់ខ្ញុំប្រកាសជាឡើងឋានសួគ៌ដល់ជាន់ទី7ហើយហើយអូយលោកអាញាធុតអេណែអានេះទុនដៃទុនជើងត្រឡប់មកវិញហើយមែនទេទុនដៃទុនជើងឈុតយកស្អីទៅយើងធ្វើមកបានសម្រាប់ទេអាហុយហេតុអីទៅឬក៏ព្រះធីតាទ្រង់ដឹងប្រកាយហើយនៅពេលព្រះធីតាមិនដឹងប្រកាយទេប៉ុន្តែពេលដែលយើងកំពុងតែអាកំពុងតែអេដងាច់ដកហើយចាន់សុគ្រាហ៎អាមនុស្សថោកនោះទៀតហើយមែនទេមិនដឹងជាវាចេញមកពីណាទេវាមករំខានយើងហើយនឹងព្រះធីតាព្រះធីតានឹងប្រកាយទៅយើងរត់មកទីនេះនោះអីពេលនេះអាមនុស្សអនាថានោះគឺពេលនេះណាវាប្រហែលជាធន់ខ្លួនហើយអូស្ដាយណាដែលយើងមើលថែលោកតាំងពីតូចរហូតដល់ធំការប្រតិលោកគឺជាមនុស្សអាក្រក់ដែលធ្វើបាបសុបបីតែមនុស្សស្រីដេកលក់អើយឈប់នេះនាងធ្លាប់ឃើញយើងកាលពីនៅក្មេងមែនទេយើងនៅចង់ចាំរឿងល្អល្អធ្វើអីព្រោះថាលោកបាត់បំផ្លាញវាអស់ទៅហើយកុំស្លាប់ទេអូយអ្នកណាទៅដឹងទៅបើនាងតែងខ្លួនជាប្រុសនោះយើងស្មានថានាងជាប្រុសតាមនុស្សអាក្រក់កុំមនុស្សអន់អើយកុំណាកុំអើយចាប់ទៅកុំឲ្យខ្ញុំជប់លោកទៀតអីសោះចាំមើលណាបើខ្ញុំជប់លោកទៀតពេលណាខ្ញុំនឹងខ្វេះពូវៀនលោកចេញមក
รื่องต่างนี้ด้วยแต่ขี้มบ้านเย็บปลาลูกปงจังวิวิแต่บ้านสบายหายตายมันดังเชี่ยวิจิ้งมาปีนาที่อาจารย์สุกฤษณ์เนาะวิจิ้งมันโนอาณาธาวิ่งมาดมคันขี้มปีดักขี้มกับปงตายเฮ้ยไอ้ทวีการมันสบายสำนางหายได้ยกรุ่ยขลุ่นบานหายสำนางนะได้ประทิดามันส่องไซปนตายประทิดามันไม่บรรทุกมันเต็มนาทีตรงนั้นสังกัดสังกัดหลอนนะคือในสังกัดตามาดองเราหดรอไปตลอดมาวันนี้ให้เจ้าทนายเติบวิ่งอยู่วิ่งมาเมตุปงทนายเติบได้ท่ามันนู้มันจ้ามันสลับนู้ให้ประทิดากบานดังเรื่องนี้ให้ได้ท่าวิจิเรื่องกับเขาเจ้าประทิดานู้นั่งตูดไว้ไปละอองทำไม่ตื้อมันเมียนคือมันเมียนพระบิดากระทาขมิ้นทนำหน้าได้เทวอ้อยมนุษย์มันจ้ามันสลับดุตีกาจ้าชื่อสลับเวียจะเรื่องธรรมดาระบอมนุษย์ลูกเวียขมิ้นมนุษย์หน้าได้รู้เนื้อก็ปบโปกบานหนุตีปัดเมนเทลูกอามานกราบตูลเมนเทมิดดอกเปรียบปูโลกอามาแถบนี่มันได้จะเรื่องใส่ที่โจจะแต่เรื่องอัดประยาวปันแต่บดบดก็โดนชนะได้บ่มเพลย์เรื่องในชาวเตอร์ใบดาทเวบานปนนาคือปนนุไฮลิลาวดีใบดามันบารมบดนะเพราะบดมีปิจิจอบคลุนทั้งไงนามวยบดนบานกูสนายสะซ้อมดาไอกาเปียบดบานกูเอ๋ใบดานึ่งเรียบอาปิดใส่อ้อยบานมนเปลดาลใบดาเตยสลับขยมก็มันดังได้ท่านเองจิตใสให้ขยมก็มันดังได้ท่านเองข้าหนึ่งขยมเถื่อใบในเถื่อไอ้กาเปิดเตอร์ขยมจะแน่ช่วยเนียงตาอันนี้คือเหตุการณ์เถื่ออำเภอละอ้อได้มันจำใบเหมือนกาตอบสนองตีมันนุ่งละอ้อนะเก๋เหมือนแมนเถื่อละอ้อหายจังบานพรมาเวนุตีลูกจันสกฤษดังไฮรินนู้ตายยังสงสัยแมนนะยังคำช่วยเนียงตาให้ได้บ้านจิตเนียงข้างหนึ่งยืงนี่ดาวธนาจังสำหรับยืนจังชุบสังปนโปรก้าด่าไอ้เย่ท่าไอ้โจตะจุยนิ่งมันแน่นุนิ่งมีนกรุธนาได้สาไอ้กู้มีนมันอุปเปลนังนะวิจังจอนชลีนิ่งแต่นี่มันดังครุนตีดาวเป็ดดังครุนลางเมาวิ่งกับรถบัตเตอร์เทวใจไปบ้าจะจมโนจันจะเกลียดดาวไลคือปีบ้านะบังชึงบ้องก็ท่าไอ้ทวีคุณบันโตให้นับโอนโปรบ้องโปรทวีคุณบันโตเหรอตาวิเชียไว้เตอทวีคุณบันโตนู่คือทวีหอยเนี่ยตะตัวมันบานเขยอำเภอละอบายเจียเขยอำเภออักรอโอ้โหแบบนี้เกี่ยวท่าสัมดังอักเกาะเฮ้ยโอ้แบบนี้นะยกละอ้อนั่นน่ะสกิมตะวิละอ้อชิงโอ้อันนี้ประหารจีสนาใดระบอกลูกเฮ้ยแบบนี้เพื่อคนบ้านโตนัวช่วยมันบ้านทีเยอะบ้านตะตูบัญชีปิทานสัวแบบนี้ยังเรียบช้ำแบบสบายโอ้เรียบจำแบบสบายไอ้วิธีเท่าเทียบแบบนี้นะนี่คือแบบบาปแบบที่บาปยังส้มกัดมือสันนะกัดแบบเสียยโอ้ยชื่อกรุบมัดปิดแบบไหนแบบไหนโอ้ยโอ้โหอย่างนี้มาจ่าโอนบดอรบอยังเตยเฮ้ย
បុត្រសង្ឃទេវីរបស់យើងទៅកាន់សុគតិភពម្ចាស់អូនកាត់ចិត្តខ្លះទៅរួចហើយត្រូវតាំងសតិឲ្យមោះមុតថាយើងត្រូវតែមានជីវិតរស់បន្តព្រះមហេសីមិនសោយមិនផ្ទំខ្ញុំម្ចាស់ខ្លាចថាសង្ឃទេវីបុត្រមាតាយកជីវិតមាតាទៅនៃជាមួយផងទៅបុត្រយកជីវិតមាតាទៅផងលោកអាម៉ាក្រាបទូលតើយើងគួរធ្វើយ៉ាងណាទៅមហេសីរបស់យើងប្រៀបដូចជាលប់សតិហើយក្រាបទូលទូលបង្គំយល់ថាពេលនេះគឺមានតែព្រះមនីអិសីតែប៉ុណ្ណោះក្រាបទូលដែលអាចប្រោះព្រះមហេសីបានបើអញ្ចឹងអ្នកណាទៅនិមន្តព្រះមនីអិសីមកក្រាបទូលបាត់បាយទេយើងមកដល់ហើយពេលដែលព្រះពុទ្ធជាម្ចាស់ទ្រង់ប្រោះសត្វលោកបាទជួបមនុស្សស្រីម្នាក់ដែលទុកសោកព្រោះតែបាត់បង់កូនឲ្យដល់ការស្លាប់ទ្រង់សុំឲ្យនាងរាប់គ្រាប់សណ្ដែកឬផ្ទះសបែងដែលមិនធ្លាប់មានអ្នកស្លាប់ធ្វើពិធីជប់ជីវិតឲ្យរស់ឡើងវិញប៉ុន្តែនាងមិនអាចរាប់គ្រាប់សណ្ដែកនេះបានទេធ្វើឲ្យនាងគិតឃើញថាមានអ្នកដាម្នាក់ដែលបញ្ជួបក្នុងការប្រត់ប្រាស់បាត់មានដាវណ្ណៈរួចផុតពីការស្លាប់បាទទេអ្នកដែលនៅរស់ទើបត្រូវតែមានសតិទទួលដឹងដោយប្រាជ្ញាមិនត្រូវឲ្យសតិបាត់បង់ឡើយលោកគ្រូខ្ញុំកណាខ្ញុំកណាគិតឃើញហើយថាការស្លាប់គឺជារឿងរបស់មនុស្សលោកហើយខ្ញុំកណាក៏នឹកឃើញដោយសតិទៀតផងបន្លែបន្លែបន្លែស្រស់ស្រស់លក់ថោកៗរបស់ល្អរបស់ល្អរបស់ថោកៗសុំជើងទិញសុំជើងទិញអូត្រូវការទិញរបស់អីទេអញចាំបានទេទីនេះហើយជាកន្លែងដែលយើងវង្វេងចូលក្នុងសំពើនោះនគរកាស៊ីនខ្ញុំចាំបានហើយខ្ញុំវង្វេងថាបានចូលទៅក្នុងផ្ទះធំមួយហើយការលុបខ្ញុំនៅក្មេងទីនេះខ្លាំងជាកន្លែងដឹកជញ្ជូនមានទំនិញច្រើនមុខណាស់នោះនោះគឺសំពើមកឲ្យយើងសងសឹកឲ្យតល់ទៅបានអាពីអ្នកបងប្អូនសុំទានបងប្រុសលោកពុកវានៅទីនេះឯងពួកអនាថាហ៊ានធ្វើបាបកូនរបស់យាយផងហ៎ថ្ងៃនេះពួកឯងគេចមិនរួចទេបងប្រុសមានការងារធ្វើហើយបងដឹងមើលទៅប្រហែលជាការងារធ្ងន់តិចហើយអើពួកយើងចាប់វាយបានទៅអាចូលចូលអើចង់សុគ្រីបប្រយ័ត្នទៅចូលទៅHey!
ចង់រត់ទៅណាបុយអើឆាប់ឡើងឆាប់ឡើងឲ្យលឿនឡើងទៅអើលឿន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 អើខណ្ដែខណ្ដែឲ្យឆាប់ឡើងស្រួលបួលអាយស៊ីយឺមមិនបានទេស៊ីមិនបានហើយស៊ីមិនបានហើយហាលោកអាញាធត់អើហុយយ៉ាអើចាក់មកចាក់មកចាក់មកអាយយបងខៃសុគ្រីបងខៃសុគ្រីហុយអើយលោកអាម៉ាតលោកអាម៉ាតបងខៃសុគ្រីលោកអាញាធុតលេងយើងទៅលេងក៏បានអូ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 យអាយអូយអាយ៉ាអស់ហើយនៅដោះយុទ្ធការអើលោកអាធុតចាប់ខ្ញុំផងលោកអាធុតណ៎គឺយើងលោកអាញាធុតពូវាមកហើយអត់ទៅអើយជួយខ្ញុំផងអើយជួយផងអើយលោកអាធុតអើយអាចឆាប់ឡើងមកអើយឆាប់ឡើងបងប្រុសបងប្រុសបាត់ចង្កូតចៃដំណើរបងប្រុសចាំខ្ញុំផងចាំផងហ៎អាចារ្យសុគ្រីចាប់វាឲ្យជាប់ចាប់វាទៅចូលទៅ
เฮ้ยตัวเจ็บเมียนบองยิงก็ยิงสกจะสลับเฮ้ยตัวเจ็บมันมีบางยังก็ยังสกจะสลับเฮ้ยเฮ้ยจับเวียเต้เฮ้ยนายสกิปเฮ้ยเฮ้ยไล่ไล่ไล่ยังไล่ปะเชิงเต้ไอ้ยาโอ้ยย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 นี่กระดกลางกระดกลางไล่ไล่ยังไล่ยังเต้ไล่ยังเต้บาปหรือบนดารุนชรานทั่วหมดได้บนตรีใบบะปีพระองค์โปรดสำลันฉันทั่วเอาดูสันลับในเลือสัมปุหายพยักครุ่นลางเคยแต่ปฏิเมฆหายนังสายตึกพร้อมแตงสายชอลบอกบอกระโลกกรอมกรอมก่อนดานมหาสมุทรเพื่อเอาอารมณ์ต่อสลบโดยมนเตียดหายดอนเปลยุบประจันเรียตักสันสามกอดแหลกคลังระงีหยอบยอขนงคลวนเป็นอาราจันสกีนี่ยิงตั้งปีเนี่ยตราปลดคณีมานะฮะเจ้าเจ้าวัตถุทับได้ยิงตามรอนุเกิดอย่างมันจันสกีจันสกีจันสกีปอนเปล่าสังฆาทิวิบทเมียดาตุจีเมียดากิดทาบทตะกันสกติภูมิอย่างนากระดาวิปันไตเมียดาก็เนยไตอลาอะไรดอกบทดอกใดมาจ่าโอนบอนังเรียบจำปิธีบนซับระบอบบทยืนเอาซ้อมติดตามประเพณีตามแบบโบราณยิงปัจจิตรัยใบปิบทเมนเปรมเฮใส่มาจ้าตรุงกัดประเตยเตยเปรมเฮขยิมทั่วมันบานเตยมาจ้าบองขยิมมาจ้าส่งเปวลีส่งเปวลีบานเขิงบดตาบานได้เตยมาจ้าบองกำไอ้สังขทีวีกำยกได้จังเตยประหยัดเตยขยับเบาๆนะบอสหัดไอ้เตยเปรี้ยเมียดาบานเฮยสับตามเมียดานะก้มเตยปะจึงกุมหรือพลุกไอ้ไอซอนะดังตีเมียดอเปรี้ยเมียมาจ้ามือไทยบดบาดเจ็บบานละโอยังมีบดเตยแต่เมียกุดยังมันจังบัดบังบดเตยดอจึงกุมนังพลุกตีบดเมียดาเมียดาดังทำมันอาจจะรู้เต
ក្នុងការឲ្យបុត្ររស់ឡើងវិញនោះប៉ុន្តែបើបុត្ររស់ឡើងវិញមាតាសុខចិត្តលះបង់មិនថាជីវិតរបស់មាតាឬក៏នគរអិន្ទវត្តបរិយបុត្រម្ចាស់អូនអើឆាប់ឡើងឆាប់ឡើងឆាប់ឡើងទៅជួយលើកទំនិញឲ្យលឿនឡើងទៅអើលឿនឡើងលឿនឡើងអើមកឆាប់ឡើងឆាប់ឡើងលឿនមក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 ជួយគ្នាលឿនអើឆាប់ឡើងឆាប់ឡើងអើមកមកមកឲ្យលឿនមកជួយគ្នាឆាប់ឡើងឆាប់ឡើងបងប្រុសទីនេះជាកន្លែងណានគរអិន្ទបត្តបុរីអិន្ទបត្តបុរីបែរដែរអើឆាប់ឡើងឆាប់ឡើងលឿនឡើងទៅអើលឿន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 អើឆាប់ឡើងឆាប់ឡើងអើមកមកមកឲ្យលឿនលឿនអឺល្អណាស់ល្អណាស់មកអើឆាប់ឡើងជួយគ្នាលឿនឡើងទៅបាទលឿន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 ឲ្យឆាប់ឡើងឆាប់ឡើងឆាប់ឡើងមិនក៏ស្ងាត់ម្ល៉េះឡើងយើងទៅឡើងឡើងឡើងយើងអាថយចេញថយចេញជាផ្លូវជាផ្លូវជាផ្លូវយើងនឹងយកបេឈ្មោះទៅប្រាជីវិតនៅកន្លែងកាត់ហេតុយើងគ្មានចេតនាទេឡើងឡើងយើងទៅឡើងយើងទៅឡើងយើងទៅទៅដើរទៅឲ្យលឿនទៅឡើងយើងអើយយើងគ្មានចេតនាទេសូមលើកលែងទោសឲ្យខ្ញុំផងទៅកំហុសរបស់ឯងប្រឆាំងនឹងរាជបញ្ជារបស់ព្រះអង្គដែលទ្រង់ហាមដាច់ខាតមិនឲ្យយកភ្លុកឬចង្គមអ្វីយកមកធ្វើជារបស់ប្រើប្រាស់ប៉ុន្តែឯងនៅតែបំពានដូច្នេះត្រូវតែមានទោសប្រហារជីវិតបើជាឃាតចាប់ផ្ដើមទៅបាទទៅហើយខ្ញុំគ្មានចេតនាទេខ្ញុំភ្លេចហើយគឺដល់ឲ្យខ្ញុំទៅខ្ញុំគ្មានចេតនាទេខ្ញុំសូមសន្យាថាខ្ញុំនឹងចេញពីនគរនេះដោយមិនត្រឡប់មកទីនេះជារៀងរហូតមេត្តាទុកជីវិតឲ្យខ្ញុំផងទៅសូមជួយជីវិតខ្ញុំផងឲ្យទុកជីវិតឲ្យខ្ញុំផងទៅឲ្យទុកជីវិតឲ្យខ្ញុំផងទៅឲ្យជួយផងជួយខ្ញុំផងជួយផងឈប់សិនទុកជីវិតឲ្យខ្ញុំផងអរេឈប់សិនតើលោកត្រូវការអីលោកនិយាយថាមានអ្នកស្លាប់ដោយសារអ្នកលក់ម្នាក់នេះហ៎មែនហើយបាទជាគេមានទោសត្រូវកាត់ក្បាលលោកអីពុទ្ធោហើយជួយខ្ញុំផងលោកជួយខ្ញុំផងបើជាហេតុបាទចុះបើយើងជួយអ្នកស្លាប់ឲ្យរស់ឡើងវិញបាននោះតើលោកសុខចិត្តទុកជីវិតឲ្យអ្នកលក់ម្នាក់នេះទេដែលផ្ដាស់នេះឯងនិយាយកុហកដោយគ្មានកលតិស័កមែនមិនតែប៉ុណ្ណោះហ៊ានប្រហើនយកពាក្យកុហកមកនិយាយនៅពេលដែលយើងកំពុងតែទុកសោកខូចចិត្តក្តាប់ទូលព្រះអង្គទូលបង្គំមិនគួរទេប៉ុន្តែទូលបង្គំយល់ថាគួរតែទទួលស្ដាប់បរោះចម្លែកម្នាក់នេះសិនទៅក្រាបទូលព្រោះថាជើងលេខរបស់ព្រះធីតាសង្ឃទេវីគឺអាចណែអាចនឹងវែងឆ្ងាយបានព្រោះថាមានជើងលេខអ្នកមានរិស័យតែមួយមករួមបារមីណាក្រាបទូលតែយើងមិនជឿមនុស្សម្នាក់នេះអាចជួយជីវិតបុត្រីរបស់យើងឲ្យរស់ឡើងវិញបាននោះតែខ្ញុំមិនចាស់ជឿព្រះពូម្ចាស់អូននេះអូនក្រៀមក្រំរហូតដល់វិកលចរិតហើយមែនទេខ្ញុំម្ចាស់សូមព្រះរាជាទានឱកាសឲ្យដល់ប្រុសអនាថាម្នាក់នេះដើម្បីព្យាបាលបុត្រដោះដូរជីវិតជាមួយនឹងមេឈ្មោះនោះទូលបង្គំយល់ថាយើងមានចំណេញមានបាត់បង់ប៉ុន្តែបើយើងចំណេញវិញនោះក្រាបទូល
សូមទ្រង់មេត្តាពិចារណាសាជាថ្មីក្រាបទូលសូមទ្រង់ព្រះតម្រិះសាជាថ្មីក្រាបទូលបានហើយរៀបចំឲ្យពិធីបរោះម្នាក់នេះធ្វើពិធីសុំជីវិតបុត្រីរបស់យើងមកបើសិនជាសង្ឃទេវីអាចរស់ឡើងវិញបានយើងនឹងរៀបចំអភិសេកឲ្យប៉ុន្តែបើអត់ទេយកគេទៅកាត់ក្បាលទៅយើងនឹងខំឯងទុកនៅទីនេះហើយតាមចាប់បងប្រុសរបស់ឯងឯងនៅខាងក្នុងនេះហើយស្រែកហៅបងចាបងចាដដែលដដែលសិនទៅហាអាចារ្យសុគ្រីអើយឯងអើយបងប្រុសមើលអីបងប្រុសជួយខ្ញុំផងមើលស្អីនាងស្រស់ស្អាតម្ល៉េះហេតុអីក៏យើងមានអារម្មណ៍ដូចជាធ្លាប់ជួបនាងនៅកន្លែងណាអញ្ចឹងថ្ងៃនេះថ្ងៃសិលជាងកាន់សិលតាំងពីកើតមកកាន់សិលមានអីថាម៉េចទៅគឺការមិនសម្លាប់សត្វមានជីវិតនេះជាថ្ងៃមង្គលរបស់ព្រះពុទ្ធជាម្ចាស់អ្នកកាន់សិលប្រតិបត្តិគឺត្រូវតែមានទឹកចិត្តស្រស់ថ្លាបរិសុទ្ធចេះឲ្យចេះស្កប់ស្កល់យើងមិនយល់ពីការស្កប់ស្កល់អីទេយើងត្រូវស្វាស្វែងដើម្បីប្អូនរបស់យើងហើយនឹងយើងមិនពិតមិនមែនទេមិនមែននាងមិនមែនជាក្មេងដែលពូកែប្រដៅម្នាក់នោះទេបងប្របងប្របងអើយដល់ឡែកខ្ញុំទៅណាខ្ញុំមិនបានធ្វើអ្វីខុសទេចាប់ខ្ញុំយកមកឃុំធ្វើអីព្រុតគ្នាបែបនេះអ្នកណាទប់ឈ្នះទៅព្រុតស្អីទៅអើអុយនេះមួយទៅនឹងមួយទៅហៅច ਵਾਈ របស់ឯងមកយើងមិនខ្លាចទេវើយអុយបើគាត់បានចូលមកបាត់ធោអើយមិនគួរឲ្យជឿទេវើយបើកែអួតបងប្រុសអូនក្លៀនងយទាំងចរត់ចង្វាខណៈកៅមកនៅស្ងៀមណាស់ពេលដែលឃើញព្រះភ័ក្រព្រះនាងម្ចាស់ឃើញស្រមោលដូចជាធ្លាប់ឃើញកាលពីក្មេងវ័យដូចជាស្រដៀងថាធ្លាប់ជួបកាលពីមុន
เคยพบมือคลั่นสบายดาลทรอบสเลียเปะเทอเอาตุ่มหลอบเมียนจัดดัดจอบสายหาสอบบาดยางมันอาจบ่มพลิกบัดเจงปีแพะเนียงบานลายสนิหาลื่นลันทั่วสลับพังไม่อาจวางตาละจากพระทูสังขตีวีนี่เหมือนตีพระธิดาสังขตีวีเนี่ยกำลังคายสุกรีบ้านลูกอามานลูกทอบเชียบบาพระธิดาสังขตีวีตามเดินโลกบานสัญญาจะมวยพระองค์ตื้อมนเปิดพระอาทิตย์ลิกพระบาทมันจังตีโลกอาจหนึ่งพิมพ์หนึ่งพิบาลอันนี ก็หอกนี่ประกาศเจริญก็หอกเฮ้ยบ้องโยธาโยธาหาเกะมากัดกระบาดตลอดชีพก็ไม่มาจับบ้องขยันมาจับสมอกกะไอปรานาธรรมเนี่ยนี่บ้านเชียบบ้านบดตรีหรือบ้านยังสันตื้อบ้านตีประตูนี่อุ้นชื่อเหมือนทีถ้าเกะไอช่วยเถอะเอาบดหรือบ้านยังรู้หลังเวงบ้านนู่บ้านสันจิประนาธรรมเนี่ยนี่มีบนบารมีรวมจมูกบดหรือบ้านยังก็อาจุยบทระบายเยื่อไอรู้หลังวิญบาลให้ขยมจักก็สัญญาธาหนึ่งรีบจำพิธีอภิไซนึกเป็นไอทวีบานสมรัยเกย์ขมิ้นทั้งไอทวีบานสมรัยจีบ่มันกลัวชื่อโอนซ้อมาจับบ่งะสมตรงชื่อขยมจักมาดองตื้อเปรโปเจ้าในบ่มนุษย์อาณาธาวิไอทวีเอาสังฆทีวีรู้หลังวิญบาลนู่แต่โอนพร้อมตัวมนุษย์ดักขมิ้นโกได้เหมือนทวีจะโกภาษาเหมือนทีขยมจัดตัวยกบ้านถึงอ้อคือสมแต่มายางกุลสมัยบัดสังขทีวีดังครูนจึงตั้งจิตทิพทานบนบานกล่าวคลวนบานต่างจัดอธิษฐานบอนสรันธาบาสันเจโอนหายหนึ่งบองมีนิสัยรวมคณีบาเมียนบนเตะตีงขนงอารมสมอรุยพอดปีกามปีช่วยไอโอนรู้ลังเวงไอโอนรู้ลังเมียนชีวิตได้เมียนมหัตฤทธรึเชอทนามตึบได้นอมเติบเชียบบาลทนามตึบได้บานมาปีโรคเชียดปอกเขียวสมเอาเนียงรู้ลางเวงดังครูนลางเปลนิพลีมใจกรุ่นกรำของคำคืนขอจงฟื้นกายระทึกรู้สึกตัวWe'll be right back.
ែមហេសីយ៉ាខ្ញុំម្ចាស់យើងក៏ក្តៅដូចជាភ្លើងនៅក្នុងនរុមិនចាញ់នាងប្រមាណដៃមេដោះតែយើងអាចធ្វើអីបានក្រៅពីពិតជាព្រៀបត្រាស់មែនឲ្យតែហ៊ានតែអស់កកគេយកមកកាត់ក្បាលចោលទៅយើងមិនចាំទៀតទេម្ចាស់បងអើតែយើងចាំដល់ពេលនេះទៅហើយហេតុអីបានជាចាំតទៅទៀតនឹងបាននេះជារឿងកុហកសុតសាតទុកយើងជាសត្វអ្វីទៅយើងនឹងទៅកាត់ក្បាលគេបូជាគោរបស់យើងម្ចាស់បងម្ចាស់បងអាមនុស្សបោកប្រាស់ថ្វាយបង្គំព្រះអង្គកុំអាលអីព្រះអង្គកុំអាលអីកុំអីម្ចាស់បងបើសិនជាបុត្ររបស់យើងមិនរស់ឡើងវិញគឺបណ្ដោយប្រោះអាណាថាម្នាក់នេះទៅដោយទានបារមីដួងវិញ្ញាណបុត្ររបស់យើងនៅបានឡើងឋានសួគ៌ព្រមជាមួយនឹងបុណ្យកុសលនេះណាអត់ទេត្រឹមតែសម្រាប់វាចោលវាមិនអាចជួយកូនយើងរស់ឡើងវិញទេហើយយើងក៏មិនអាចចាំវាតទៅទៀតបានដែរយើងត្រូវតែសម្រាប់វាចោលយើងមិនចាំអីតទៅទៀតទេយើងនឹងសម្រាប់វាយើងនឹងសម្រាប់វាកុំអីមិនចាប់ទៅទូលស្លាប់ទៅព្រះអង្គស្លាប់ទៅកុំអីយើងនឹងសម្រាប់វាធ្វើចឹងអីព្រះអង្គសម្រាប់វាព្រះអង្គចាប់បងមិនចាប់បងកុំយើងសម្រាប់វាចាប់បងកុំសំត្រឹមនិរទេសបរោះអនាថាម្នាក់នេះចេញពីនគរទៅបានហើយកម្ពីនឹងមិនតាមបុតរបស់យើងនៅជាតិក្រោយទៀតណាព្រះពូក្រាបទូលព្រះអង្គសូមមេត្តាទុកជីវិតឲ្យគេសិនទៅក្រាបទូលម្ចាស់បងអត់ទេអេកុំម្ចាស់បងកុំម្ចាស់បងសម្រាប់វាម្ចាស់បងមេត្តាម្ចាស់បងក្រាបទូលកុំអីព្រះបិតាព្រះធីតាព្រះធីតាមានប្រជជនវិញហើយបុតបុតមេត្តាបុតបុតមេត្តាព្រះមេត្តានិងមានរឿងអីកាត់ឡើងចំពោះខ្ញុំម្ចាស់បុតសង្ខាទេវីបុតមិនស្លាប់ទេហ៎បុតរស់ឡើងវិញហើយបុតបុតត្រូវជង្គង់មុតរហូតដល់អស់ដង្ហើមតាមពាក្យទូទាយរបស់ហរសាតែប្រហណថាម្នាក់នេះជាអ្នកជួយជីវិតបុតឡើងវិញជាថ្មីបរោះអណាថាដកដង្ហើមមួយមួយនេះឯងលោកនេះនាងនាងចាប់បាយផ្លូវជាមួយយើងហ៎អីគឺយើងតាមរកប្អូនរបស់ឯងជាយូរមកហើយមិនឃើញទេហើយយើងនៅហត់ណាតែជាមិនហត់ទេយើងត្រូវតាមរកប្អូនរបស់យើងចិនសក្រាចិនសក្រានៃណាចិនសក្រានេះចាំយើងផងចង់ទុកយើងចាប់បែបនេះឯងចិនសក្រាចិនសក្រាហើយកាច់ជាប្រុសដោយរបៀបណាទៅចាំយើងផងចាំយើងផងចិនសក្រាហើយយើងបានសន្យាជាមួយប្រុសអនាថាម្នាក់នេះថាបើសិនជាបុតរស់ឡើងវិញមេដាស់នឹងរៀបចំពិធីអភិសេកពិធីរៀបអភិសេកពួកឯងចេញអស់ទៅបងយល់ថាអូនយកទ្រព្យសម្បត្តិមាសប្រាក់មានតម្លៃឲ្យប្រុសម្នាក់នេះទៅល្អជាងចំណែករឿងរៀបអភិសេកម្ចាស់បងយើងនិយាយចេញទៅហើយមិនអាចលៀបសម្ដីទេខ្ញុំម្ចាស់បាននិយាយចេញទៅហើយថាបើសិនជាប្រុសនោះជប់ជីវិតកូនរបស់យើងឲ្យរស់ឡើងវិញបានខ្ញុំម្ចាស់នឹងរៀបចំពិធីអភិសេកឲ្យរឿងនេះណែប៉ុន្តែធីតាស្ដាច់ហើយនឹងប្រុសអនាថានេះវាខុសគ្នាដូចមេឃនឹងដីម្ចាស់បងបុតយើងត្រូវការទូទាយតាមព្រំលិខិតថាត្រូវស្លាប់លោកហោរាសាស្ត្រក៏ថាដែរបើមានវាសនាបារមីដែលបុតយើងធ្វើរួមគ្នាជាមួយប្រុសអនាថាម្នាក់នេះគឺត្រូវតែកើតមកជាគូគ្នាជាគូមែនទេហើយតើមនុស្សអនាថាម្នាក់នេះធ្វើបុណ្យអីពីជាតិណាទៅបានជាមានបុណ្យព្រៃវាសនាជាមួយគ្នានោះបងមិនជឿទេ
ទីនេះយើងហៅថាព្រះដំណាក់សួនខ្វានជាកន្លែងដែលព្រះមហេសីទ្រង់មានសវណ្ណីជាទីកន្លែងណែដូចជាទីកន្លែងណែព្រះរាជដំណាក់ឯងត្រូវហើយអូហូស្រស់ស្អាតមែនតើព្រះមហេសីទ្រង់សោកសៅខ្លាំងណាស់ពេលដែលព្រះធីតាទ្រង់ខ្សោយតែពេលដែលលោកមកជួយព្រះធីតាឲ្យរស់ឡើងវិញនេះវាជាមហាបុណ្យកុសលខ្លាំងណាស់ណាខ្ញុំក៏សប្បាយចិត្តដែរបើបុណ្យកុសលទាំងនោះអាចជួយដល់ម្ដាយរបស់ខ្ញុំបានម្ដាយរបស់ខ្ញុំផុតពីទុំឲ្យជួបតែសំណាងល្អនោះខ្ញុំសង្ឃឹមថាឪពុកម្ដាយខ្ញុំនឹងទទួលបានសេចក្តីសុខរឿងរាហូចាប់ច័ន្ទភាគទី11ចាប់តែប៉ុណ្ណេះសូមរង់ចាំតាមដានទស្សនានៅភាគទី12ដែលជាភាគបន្តសូមអរគុណ